Hallelujah នៅថ្ងៃនេះខ្ញុំពិតជារំភើបនៅក្នុងការនាំនៅព្រះបន្ទូលរបស់ព្រះអម្ចាស់មកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាសាជាថ្មីហើយខ្ញុំជឿជាក់ថាព្រះបន្ទូលដែលខ្ញុំនឹងនាំមកនៅថ្ងៃនេះនឹងជួយលោកអ្នកបងប្អូនទាំងអស់គ្នាមានកម្លាំងកាន់តែខ្លាំងជាងមុនទៀត Amen គ្រប់ពេលដែលយើងបានទទួលព្រះបន្ទូលព្រះអម្ចាស់នៅក្នុងជីវិតរបស់យើងសូមចាំថាជាអាហារខាងឯវិញ្ញាណផ្ដល់កម្លាំងដល់វិញ្ញាណរបស់យើងផ្ដល់ធម៌ពលមកដល់ជីវិតរបស់យើងផ្ទាល់ Amen សូមអរអ្នកដែលត្រៀមដើម្បីទទួលព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះសូមខមមិននៅខាងក្រោមថា Amen ខ្ញុំចង់អានសាច់រឿងមួយជូនលោកអ្នកបងប្អូនទាំងអស់គ្នាព្រះដោយព្រះអង្គបានដើរលើទឹកហើយអត្តបទកូរីនេះបានចែកនៅក្នុងសភៅយូហានសភុមអកុសនិងសភុមម៉ាថាយហើយការដែលនៅក្នុងសភៅនីមួយនេះមួយក៏ក៏ត្រាមានសេចក្តីលំអិតផ្សេងផ្សេងពីគ្នាដែរឥឡូវខ្ញុំសូមអានពីសភៅទី1សិន លួដល់ពេលល្ងាចពួកសិស្សនាំគ្នាចុះទៅ bmod សមុទ្រគេជីកទូកឆ្លងទៅក្រុងកាបេណមនៅត្រើយម្ខាងពេលនោះងងឹតហើយតែព្រះយេស៊ូវពំតានយាងមករកគេនៅឡើយទេខ ճ លបောက်បោកមកយ៉ាងខ្លាំងបណ្ដាលឲ្យទឹកសមុទ្រមានរលកធំធំការគេចៅទូកបានចម្ងាយប្រមាណ5ឬ6គីឡូម៉ែត្រស្រាប់តែគេឃើញព្រះយេស៊ូវយាង លើសម្បត្តិចូលទៅចិត្តទุกគេភ័យខ្លាចជាខ្លាំងប៉ុន្តែព្រះយេស៊ូវមិនមានព្រះបន្ទូលទៅគេថាខ្ញុំទេតើគំខ្លាចអីលោកអ្នកបងប្អូនអោកគ្នាសាច់រឿងកន្លែងនេះបើបើយើងមើលទៅចង់ស្ដៀងសាច់រឿងមួយទៀតដែលបានចែងនៅក្នុងសម្ភមัติយ៉ាជពុកទី8ម៉ាកុសជពុកទី4ហើយនិងលូកាជពុកទី8ដែលបានចែងអំពីព្រះសុគរិស្គ្រីស្ព្រះអង្គផ្ទំជាមួយសះនៅក្នុងទូក ហើយព្រះអង្គបានຕົ້ມលក់ហើយពួកសះពេលនោះត្រូវបានរលកបក់បោកខ្យល់ព្យុះបក់បោកភ័យខ្លាចជាខ្លាំងហើយព្រះអង្គបានតានឡើងព្រះអង្គក៏បានគម្រាមខ្យល់ព្យុះនឹងរលកនោះឲ្យស្ងប់ស្ងាត់ទៅឡប់ទៅវិញតែសាច់រឿងកន្លែងនេះផ្សេងសាច់រឿងកន្លែងនេះគឺនៅគ្រាដែលបន្ទាប់ពីព្រះអង្គបានធ្វើការអស់ចាក្នុងការដែលព្រះអង្គបានផ្ដល់អាហារទៅកាន់មនុស្សប្រុស5000នាក់ដោយតាមរយៈអាហាររបស់ក្មេងប្រុស តែមានត្រៃពីកតុយហើយនំប្រាំង5ដុំតែប៉ុណ្ណោះហើយបន្តមកទៀតព្រះអង្គក៏បានប្រាប់ពួកគេត្រឡប់តទៅផ្ទះវិញខ្ញុំសូមអានអត្ថបទកាពីនេះនៅក្នុងសភៅម៉ាកុសម្ដងចំពុកទី6ដើម្បីឲ្យលោកអ្នកបងប្អូនបានឃើញមុមផ្សេងផ្សេងពីគ្នារំពេចនោះព្រះយេស៊ូវបញ្ជាសិស្សឲ្យចោះទូកឆ្លងទៅត្រៃម្ខាងឆ្ពោះទៅភូមិពេតសៃដាមុនព្រះអង្គហើយព្រះអង្គប្រាប់បណ្ដាជនឲ្យត្រឡប់ទៅវិញ តែយើងឃើញថាកាលនេះនៅក្នុងអធិបទ2បានប្រាប់ថាព្រះអង្គបានបញ្ជាពួកសិស្សឲ្យចោះទุกតើភူးមួយទៀតហើយទៅមុនព្រះអង្គព្រោះហេតុព្រះអង្គអត់ប្រាប់គេថាព្រះអង្គទៅវិបមិនទេវងឲ្យគេចោះទุกឲ្យគេទៅព្រោះព្រះអង្គអត់បានប្រាប់គេថាព្រះអង្គនឹងទៅតាមគេដោយរបៀបណាកាលនេះជាកាលនេះទៅពេកខ្លះព្រះអង្គប្រាប់យើងឲ្យទៅប៉ុន្តែយើងអាចដឹងថាព្រះអង្គទៅដោយរបៀបណាទៅជាមួយយើងហើយព្រះអង្គត្រូវការអត់បាទ គាត់ឲ្យបੰដាជនចេញផុតហើយព្រះយេស៊ូវងៀងឡើងទៅអធិដ្ឋាននៅលើភ្នំលួសដល់យប់ទូកក៏បានទៅដល់កណ្ដាលសមុទ្ររីឲ្យព្រះយេស៊ូវវិញព្រះអង្គគង់នៅលើគោកតែមួយព្រះអង្គឯងព្រះអង្គទៅដល់ឃើញពួកសិស្សកំពុងតែចៅទូកយ៉ាងលំបាកត្បិតប្រច្រាស់ខ ճ ល់ណែនៅក្នុងខរកាពីនេះបានប្រាប់យើងអំពីសេចក្តីលំអិតមិនតិចទៀតបាទថាពួកសិស្សបានជប់ខ ճ ល់ភឹសបានជប់រលកធំធំ ហើយគេមានការប្របាក់មែនតែនចៅទូកទាំងប្រចាស់ខ ճ លហើយចៅទូកក្នុងព្រាំង២បានចាញ់តែប្រាំទៅ៦គីឡូពីច្រាំងកន្លែងរបស់អងប្រាប់ឲ្យជួយទៅដល់ពេលជិតភ្លឺព្រះអង្គបានយាងឈ្មោះទៅរកពួកគេហើយធ្វើដូចជាចង់យាងបងហួសការពួកសេះឃើញព្រះអង្គយាងលើទឹកសមុទ្រដូចនេះគេស្មានថាខ្វាច់លងគេក៏នាំគ្នាស្រែកត្បិតគេបានឃើញព្រះអង្គគ្រប់គ្រប់គ្នាហើយភ័យរន្ធត់ជាខ្លាំង ព្រះយេស៊ូវបានមានព្រះបន្ទូលទៅគេព្រ្លៀមថាចូលតាំងចិត្តក្លាហានឡើងខ្ញុំតិតាគុំខ្លាចអីបន្តបបព្រះអង្គបានយើងចូលទៅក្នុងទូកជាមួយពួកគេហើយខ្ចល់ក៏ស្ងប់ពួកសះងឿឆ្ងល់ពន់ពេកណាស់តបិតគេពុំតាន់យល់អំពីរឿងនំប៉ាំងមកពីចិត្តគេរឹងរូសមកពីគេមានចិត្តរឹងរូស លោកអ្នកបងប្អូនអោកគ្នាឃើញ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 សេចក្តីលំអិតថែមទៀតកន្លែងនេះព្រះអង្គបានប្រាប់គឺឲ្យទៅហើយព្រះអង្គបានងារទៅតាមក្រោយគេហើយគេឃើញព្រះអង្គគេស្មានតែខ្មោចលងគេនាំវាស្រ័យលោកអ្នកបងប្អូនអោកគ្នាជាមនុស្សពេញវ័យពួកគាត់ជាមនុស្សពេញវ័យជាអ្នកដែលប្រកបរបររកស៊ីហើយហើយគាត់មិនដែលនឹកស្មានថាព្រះអង្គអាចដើរលើទឹកបានពីពួកគាត់មិនដែលឃើញការអស់ចាមួយនេះដែលព្រះអង្គបានបាក់សំដែងនៅក្នុងជីវិតគាត់ក្នុងនាមជាសះ របស់ព្រះអង្គពួកគាត់នាំមានការងឿយឆ្ងល់ហើយពួកគាត់មានកលែងមួយចំនួនមានកិច្ចការមួយចំនួនដែលព្រះសុក្រិសព្រះអង្គបានធ្វើកៅអអស់ចាននោះភ្នែកគាត់ដល់ហ្នឹងគាត់នាំមានចិត្តងឿយឆ្ងល់ហើយដោយសារចិត្តគាត់មានភាពរឹងរូសក្នុងព្រះអង្គបានចែងថាគេភ័យខ្លាចព្រះអង្គគេមិនដែលឃើញព្រះអង្គយាងដើរលើទឹកពីមុនមកហើយទេគេគិតថាខ្មោចលងក៏ប៉ុន្តែ ព្រះអង្គបានប្រាប់គេថាព្រះអង្គទេតាខ្ញុំចង់ជួយលោកអ្នកបងប្អូនអរគ្នាបានអាននៅក្នុងសុភមតាយចំពុកទី14ដែលពុយយល់ពីសាច់រឿងដដែលឲ្យមានសេចក្តីលំអិតថែមទៀតថ្ងៃនេះខ្ញុំអានពី3សុភតែម្ដងដើម្បីជួយលោកអ្នកបងប្អូនរបស់គ្នាឲ្យបានឃើញហេតុអីបានជាខ្ញុំអានដល់3សុភដើម្បីជួយលោកអ្នកបងប្អូនបានឃើញពីពួកខ្ញុំចង់ឲ្យលោកអ្នកឃើញយ៉ាងច្បាស់ថាព្រះអង្គគាត់ប្រハរតីជួយពួកសិស្សរបស់ព្រះអង្គ ឲ្យបានភ្លក់រស់ជីវិតការអស់ចាដែលព្រះអង្គចង់ធ្វើក្នុងជីវិតរបស់ពួកគេព្រះអង្គមិនមែនគ្រាន់តែចង់សំដែងការអស់ចាឲ្យពួកគេឃើញហើយឲ្យពួកគេស្ងើចសរសើរតែប៉ុណ្ណឹងទេគ្រប់កិច្ចការដែលព្រះអង្គធ្វើព្រះអង្គគបប្រហハរតិយឲ្យពួកសិស្សរបស់ព្រះអង្គបានទទួលផលនៃការអស់ចានោះសម្រាប់ជីវិតរបស់ពួកគេមិនមែនគ្រាន់តែឃើញទេ លោកអ្នកបងប្អូនអស់គ្នានុកព្រះគម្ពីរបញ្ញាញអំពីការអស់ចាស់ជាច្រើនដែលព្រះសុកគ្រីសព្រះអង្គបានធ្វើលោកអ្នកបងប្អូនប្រហែលជាឃើញទីបន្ទាល់ជាច្រើននៅក្នុងជីវិតអ្នកដតីផ្សេងទៀតក៏ប៉ុន្តែព្រះអង្គមិនមែនគបប្រហハរតីឲ្យក្រាន់តាយើងបានអានបានឃើញបានឮក៏ប៉ុន្តែព្រះអង្គគបប្រហハរតីឲ្យយើងបានទទួលការអស់ចាស់នោះសម្រាប់ជីវិតរបស់យើងផ្ទាល់អាមែនក្នុងសភូមិម៉ាថាយជំពូកទី14ខទី22រំពេចនោះ ព្រះយេស៊ូវបញ្ជាពួកសិស្សឲ្យចោះទូកឆ្លងទៅត្រៃមកខាងមុនព្រះអង្គហើយព្រះអង្គក៏បានប្រាប់គេហើយព្រះអង្គក៏បានប្រាប់មហាជនឲ្យវិលត្រឡប់វិញដែរកាលព្រះអង្គឲ្យបណ្ដាជនចេញផុតទៅហើយព្រះយេស៊ូវងៀងឡើងទៅលើភ្នំដាច់ដោយឡែកពីគេដើម្បីអធិដ្ឋានលួចដល់យប់ព្រះអង្គគង់នៅទីនោះតែមួយអង្គឯងពេលនោះទូកចេញឆ្ងាយពីច្រាំងហើយក៏ត្រូវរលោបបក់បោក ព្រោះបញ្ច្រាស់ខ្ជលដល់ពេលជិតភ្លឺព្រះអង្គងៀងលើទឹកឈ្មោះតរោកពួកសះការពួកសះឃើញព្រះអង្គងៀងលើទឹកដូច្នេះគេរន្ធត់ហើយស្រែកឡើងថាខ្មោចលងព្រោះគេភ័យពេកគេឃើញព្រះអង្គវាយ៉ាងណាគេខ្លាចខ្មោចលងបាទដាស់គ្នាទៅវិញទៅមកទៀបភ្លឺស្រាងស្រាងអលឹមស្រាងស្រាងមានរលកបាក់បោកខ្លាំងផងមានផ្ជុះខ្លាំងផង អាយក្សលវាបិច្រាស់ទៀតបុកមកកាន់ទุกលោកអ្នកបងប្អូនពេកខ្លះនៅក្នុងជីវិតរបស់យើងហាក់ដូចជាមានអារម្មណ៍ថាយើងជប់ភឹសជប់រលោកដោយសារយើងធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើប៉ះជាពេកខ្លះយើងមានអារម្មណ៍ថាព្រះអង្គត្រាស់ហៅខ្ញុំឲ្យធ្វើគ្រូងឿលហ៎ព្រះអង្គត្រាស់ហៅខ្ញុំឲ្យដឹកនាំក្រុមជំនុំរបស់ព្រះអង្គហ៎ព្រះអង្គបានត្រាស់ហៅខ្ញុំឲ្យខ្លាយទៅជាអ្នកណែនាំតំណែងល្អទៅកាន់អ្នកដទៃហ៎ព្រះអង្គត្រាស់ហៅខ្ញុំឲ្យខ្លាយទៅ អើចំនួនរបស់ខ្ញុំនៅក្នុងមុខរបររបស់ខ្ញុំខ្ញុំអាចបម្រើព្រះអង្គបានតាមរយៈមុខរបរហ្នឹងតាមរយៈការដែលខ្ញុំប្រាប់អ្នកដតីផ្សេងទៀតពីដំណឹងល្អតាមរយៈការដែលព្រះអង្គចង់ធ្វើកិច្ចការជាច្រើនទៀតក្នុងជីវិតរបស់ខ្ញុំមែនទេពេលខ្លះទៀតយើងយើងមានអារម្មណ៍ថាព្រះអង្គពេលដែលខ្ញុំអធិដ្ឋានមុនពេលខ្ញុំបម្រើការងារនៅកន្លែងហ្នឹងខ្ញុំមានអារម្មណ៍ថាព្រះអង្គដូចបើកច្រកឲ្យខ្ញុំធ្វើការនៅកន្លែងហ្នឹងតើដូចព្រះអង្គប្រាប់ខ្ញុំឲ្យទៅធ្វើការកន្លែងហ្នឹងតើព្រះអង្គបែរជាផ្នែកសិល្បៈមុនដំបង អាចដូចជាព្រះអង្គប្រាប់ថាឲ្យធ្វើទៅក៏ប៉ុន្តែមិនក៏មានឧបសគ្គចឹងព្រះអង្គព្រះអង្គពេលខ្លះខ្ញុំខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំអធិដ្ឋានអំពីកិច្ចការមួយដែលចូលទៅធ្វើការនៅក្នុងការបំរើប្រទេសហើយស័ព្ទថាមានអារម្មណ៍ថាព្រះអង្គដឹកនាំទៅក៏ប៉ុន្តែដល់ពេលខ្ញុំចូលទៅមិនបានជួបឧបសគ្គចឹងមិនបានថាដូចជាមានឧបសគ្គមកមកមកប្រចារខ្ញុំទៅវិញមកបុកមកកាន់ខ្ញុំទៅវិញលោកអ្នកបងប្អូននឹងហេពួកសាសរបស់ព្រះអង្គបានធ្វើដំណើរទៅត្រាយមកខាង ជាកលែងដែលព្រះអង្គប្រាប់គេឲ្យទៅពីព្រះអង្គមានមូលហេតុដែលព្រះអង្គចង់ធ្វើនៅកលែងដែលគេត្រូវទៅព្រះអង្គបានបញ្ជាគេឲ្យទៅពេលគេទៅគេជួបឧបសគ្គនៅក្នុងជីវិតយើងក៏ដូចគ្នាដែរមិនមែនមានន័យថាពេលដែលយើងធ្វើកិច្ចការដែលព្រះអង្គត្រាស់ឲ្យយើងធ្វើហើយយើងអត់ឧបសគ្គទេក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាមើលអំពីកិច្ចការអីគេខ្លះដែលព្រះអង្គគប្បីហឫទ័យធ្វើនៅក្នុងជីវិតរបស់យើង គ្រប់ពេលដែលយើងជួបឧបសគ្គសូមចាំយើងនឹងតតួស្គាល់ព្រះអង្គយើងនឹងឃើញព្រះអង្គតាមរបៀបមួយផ្សេងទៀតដែលយើងមិនដែលឃើញពួកសិស្សរបស់ព្រះអង្គពេលដែលគេជួបឧបសគ្គព្រះអង្គក៏គង់នៅជាមួយគេដែរកាលពីលើកមុនពេលដែលគេជួបឧបសគ្គព្រះអង្គនៅក្នុងទូកជាមួយហើយពេលដែលព្រះអង្គនៅក្នុងទូកជាមួយអាចដាស់ព្រះអង្គបានពេលខ្លះនៅពេលដែលយើងជួបឧបសគ្គយើងមានអារម្មណ៍ថាហាក់ដូចជាព្រះអង្គបាត់ទៅណា ហាក់ដូចជាអត់មានអ្នកណាដែលយើងអាចគោះបានពេលខ្លះទៀតនៅពេលដែលយើងជួបឧបសគ្ពីមុនបែរជាយើងមានមិត្តភក្តិបែរជាយើងមានគ្រូកវីលនៅក្បែរនៅពេលយើងមានអ្នកដឹកនាំនៅក្បែរយើងអាចសុំឲ្យពួកលោកអធិដ្ឋានឲ្យយើងអាចសុំឲ្យគេជួយបានយើងមានមិត្តសម្លាញ់របស់យើងដែលនៅចាំជួយយើងយើងមានសមាជិកក្រុមគ្រួសារយើងដែលនៅចាំជួយយើងនៅពេលដែលយើងជួបឧបសគ្គក៏ប៉ុន្តែគ្រាខ្លះយើងហាក់ដូចជាមានអារម្មណ៍ថាខ្ញុំបាត់បង់ជំនួយ តែខ្ញុំត្រូវរົບព្រះអង្គបជាខ្ញុំឲ្យមកឥឡូវខ្ញុំអាចដឹងថាព្រះអង្គនៅណាហើយខ្ញុំជួបឧបសគ្គពេលលោកអ្នកបងប្អូនអរគញសូមចាំពេលយើងជួបឧបសគ្គជាពេលដែលយើងឃើញព្រះអង្គលេចមកពេលដែលយើងជួបឧបសគ្គនៅក្នុងជីវិតគំកិតថាព្រះអង្គនៅឆ្ងាយពីយើងឲ្យសោះហើយគំកិតថាព្រះអង្គអត់មានរបៀបមកគំកិតថាព្រះអង្គខ្វះមកជួសបាយ មកជួយ ਲੋ កអ្នកបងប្អូនទាំងអស់គ្នាគំកិតថាព្រះអង្គខ្វះរបៀបដើម្បីជួយ ਲੋ កអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គអត់ខ្វះទេព្រះអង្គអត់ខ្វះរបៀបដែលព្រះអង្គមកជួបសះពីច្រាំងទៅកន្លែងដែលពួកសះនៅចង្ាយប្រហែលជា5ទៅ6គីឡូម៉ែត្រខណៈពេលដែលកំពុងតែមានភ្ជុះរលកធំធំបក់បោកព្រះអង្គបានយាងទៅជួបពួកគេខណៈដែលពួកគេកំពុងតែជួបទឹកលំបា លោកអ្នកបងប្អូនហើយនឹងខ្ញុំជាអ្នកដែលជឿលឺព្រះអង្គធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យយើងធ្វើស្មោះត្រង់នឹងកិច្ចការដែលយើងកំពុងតែធ្វើនៅសពថ្ងៃដើម្បីចិត្តរបស់យើងគឺដើម្បីថ្វាយសេរីល្អទៅដល់ព្រះអង្គតាមរយៈការងារតាមរយៈមុខរបរដែលយើងធ្វើបើយើងកឹតយ៉ាងដូចនេះកុំបាក់ទឹកចិត្តឲ្យសោះពីព្រោះព្រះអង្គអាចយាងទៅជួបលោកអ្នកបងប្អូនខណៈពេលដែលលោកអ្នកបងប្អូនកំពុងតែតក់ស្លុតលោកអ្នកបងប្អូន deng ឯង អ្នកនេសាទទាំងអស់នេះជាអ្នកជំនាញជាមនុស្សដែលរស់នៅលើสมុតជាមនុស្សដែលរស់នៅលើបឹងទោះបីខោលភ្ជុបបោកយ៉ាងណាក៏គេអាចទ្រាំទ្របានក៏ប៉ុន្តែមានគ្រាមួយចំនួនគេក៏ប្រាប់ទ្រាំទ្រដែរគេចៅទุกទាំងនឿយហត់ដោយសារប្រចាស់ខ្ជលប៉ុន្តែព្រះអង្គតតឃើញព្រះអង្គគង់នៅជាមួយអាម៉ែន លោកเปตรុសទូលប្រអងថាលោកម្ចាស់ប្រសិនបើប៉ិទ្ធជាលោកមែនសូមបញ្ជាខ្ញុំឲ្យដើរលើទឹកទៅរកលោកផងលោកเปตรុសក៏ជាមនុស្សម្នាក់ជាសិស្សម្នាក់នៅក្នុងចំណោមសិស្សផ្សេងៗទៀតដែលនៅក្នុងទូកដែរជាមនុស្សម្នាក់ដែលបានឮពាក្យចែងពីប្រអស់របស់ព្រះអង្គដូចអ្នកដទៃផ្សេងទៀតបានឮដែរ គេបានលើប្រអស់មានព្រះបន្ទូលថាចូលតាំងចិត្តខ្លាຫານឡើងខ្ញុំទេតើគុំខ្លាចអីគ្រប់គ្រប់គ្នាបានលើក៏ប៉ុន្តែមានម្នាក់ឆ្លើយតបលោកអ្នកបងប្អូនអោកគ្នាប្រហែលជាបានលើព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅថ្ងៃនេះដែលខ្ញុំបានចែករំលែកជាមួយលោកអ្នកបងប្អូនសូមឆ្លើយតបលោកអ្នកបងប្អូនដែលបានអានព្រះកូរ២ជារៀងរាល់ថ្ងៃឬលោកអ្នកបងប្អូនខ្លាចរវល់ពេកអានមួយទឹកម្ដង អ <named> ្នកខ្ល <them> ះទ <things> <squadrony> <ăią> <sum び out> <sum facility treatment> ៀតអានមួយខែម្ដងបើតែគំអានដល់មួយឆ្នាំម្ដងយូរពេកហើយព្រះអង្គបរハរតេឲ្យយើងចំណាយពេលជាមួយព្រះអង្គជារៀងរាល់ថ្ងៃជារៀងរាល់ពេលលាតាមរយៈការដែលយើងស្វែងយល់ព្រះបន្ទូលព្រះអង្គឲ្យមានជំនឿលោកពេត្រុសនៅពេលឯគាត់ឃើញព្រះអង្គគាត់ថាព្រះអង្គប្រសិនបាព្រះអង្គមែនព្រះអង្គដែលកំពុងតយាងដើរលើទឹកមែន ព្រះអង្គដែលខ្ញុំអត់ដែលបានដឹងអត់ដែលបានស្គាល់ថាព្រះអង្គអាចធ្វើកិច្ចការនឹងបានមែនសូមជួយខ្ញុំឲ្យអាចធ្វើកិច្ចការនឹងបានដែរព្រះអង្គព្រះអង្គកំពុងតែដើរទៅលើភ្ជុះលើលើរលកធំធំតែពួកខ្ញុំកំពុងតែភ័យខ្លាចលោកម្ចាស់អាចដើរនៅលើរលកបានខណៈពេលដែលខ្ញុំចែកយ៉ាងលឿយហត់ទៅទីបំផុតទាំងប្រចាស់ខ ճ ល់ ប្រសិនបើជាលោកម្ចាស់មែនសូមជួយខ្ញុំឲ្យអាចដើរតកាត់លោកបានដែរ លោកអ្នកបងប្អូនន้อគ្នាលោកអ្នកបងប្អូននឹងហេព្រះអង្គគបប្រហារតីឲ្យលោកអ្នកបងប្អូនបានទូលប្រាប់ព្រះអង្គថាព្រះអង្គបើព្រះអង្គជាព្រះអមម្ចាស់បើព្រះអង្គឈ្នះទាំងគ្រប់ទាំងជំងឺគ្រប់ទាំងមេរោគបើព្រះអង្គមានគ្រប់ទាំងអវយវ័យទាំងអស់ព្រះអង្គសុំជួយឲ្យកូនបានយកឈ្នះដែរព្រះអង្គសុំជួយឲ្យកូនអាចមានរបោះរបរទាំងអស់នោះបានដែរលោកអ្នកបងប្អូននឹងហេព្រះអង្គគបប្រហារតីលឺពាក្យទាំងនេះចេញពីលោកអ្នកបងប្អូននៅពេលដែលព្រះអង្គបានឮលោក សូមព្រះអង្គឲ្យបញ្ជាគាត់ឲ្យដើរលើទឹកបញ្ជាគាត់ឲ្យដើរលើអุปสรรកដែលគាត់កំពុងតែចៃគាស់នេះដើរលើអุปสรรកដែលអាចរំលឹកទุกគាត់បាននេះដើរលើបញ្ហាដែលអាចបំបាក់កម្លាំងពួកអ្នកនេសាទបាននេះព្រះអង្គបានឆ្លើយតប ハイព្រះអង្គក៏គប្បីប្រហារទៅឲ្យលោកអ្នកបងប្អូនបានទូលសុំព្រះអង្គឲ្យព្រះអង្គជួយលោកអ្នកបងប្អូនយកឈ្នះលើឧបសគ្គដែលអាចរំលេចជីវិតលោកអ្នកបងប្អូនបានដែលអាចបំបែកទូកលោកអ្នកបងប្អូនបានដែលអាចបំបែកចំនួនលោកអ្នកបងប្អូនបានដែលអាចរំលេចកិច្ចការឬក៏ក្រុមការងារឬក៏បុគ្គលិករបស់លោកអ្នកបងប្អូនបានព្រះអង្គក៏ប្រហារទៅឲ្យលោកអ្នកបងប្អូនទូលសុំព្រះអង្គតប្រសិនបព្រះអង្គអាចជួយទូលបង្គំបានមែន ព្រះស្ណ្ឌបព្វអង្គជាព្រះដ៏ពុពេញដោយឫទ្ធានុភាពមែនសូមជួយគូនផងព្រះអង្គក៏ប្រហារតៃនឹងលើពីនេះព្រះយេស៊ូវបានមានព្រះបន្ទូលទៅគាត់ថាសូមអញ្ជើញមកលោកពេត្រុសក៏ដើរចុះពីទូកដើរលើទឹកឆ្ពោះទៅរកព្រះយេស៊ូវលោកពេត្រុសឮព្រះអង្គប្រាប់ថាអញ្ជើញមកគាត់បានឈានជំហានគាត់បានបត់ថយ ទាំងផ្នែករបស់គាត់ទាំងបတ်ពិសោធន៍នៃជីវិតរបស់គាត់ថាទឹកมันអាចដើរពីលើបានទេវាជាអង្គធិរាវក្នុងមួយជីវិតរបស់គាត់ចម្រើនឡើងនៅកន្លែងដែលគាត់ប្រកបរបររស៊ីហ្នឹងអារបទឹកមួយហ្នឹងគឺតែជន់តែគឺវាលេចហើយក៏ប៉ុន្តែដោយសារព្រះអង្គមានព្រះបន្ទូយ៉ាងដូចនេះតទៅហើយគាត់បានឈានជើងចុះពីទូកឲ្យដើរលើទឹក លោកអ្នកបងប្អូនអោកគ្នាព្រះអង្គគាត់ប្រហារតីឲ្យយើងម្នាក់ម្នាក់ដែលជាអ្នកដែលជឿលឺព្រះអង្គស្ដាប់តាមព្រះបន្ទូលព្រះអង្គឲ្យបថុយធ្វើតាមព្រះបន្ទូលព្រះអង្គបើព្រះបន្ទូលព្រះអង្គថាយ៉ាងម៉េចសូមយើងហ៊ានបថុយធ្វើតាមព្រះបន្ទូលព្រះអង្គលោកអ្នកបងប្អូនដឹងហ្នឹងហើយដែលយើងហៅថាជំនឿជំនឿគឺមានន័យថាយើងជឿថាយើងនឹងទទួលបានអ្វីៗដែលយើងមើអត់ទាន់ឃើញនៅឡើយ ហើយយើងបានជឿថាយើងទទួលបានហើយនឹងហើយដែលយើងហៅថាជំនឿពីពុះជំនឿវាទៀមទាឲ្យយើងមានភាពខ្លាຫານជំនឿធ្វើឲ្យយើងបានមានភាពអឺមោះមុតជំនឿជួយយើងឲ្យឆ្នះលើភាពភ័យខ្លាចនានាអញ្ចឹងបានជាយើងត្រូវការជំនឿអាមែនអញ្ចឹងបានព្រះអង្គប្រាប់យើងឲ្យមានជំនឿអញ្ចឹងបានព្រះអង្គប្រាប់ថាឲ្យមកលោកពេទ្រុសជាមនុស្ស ដែលបានលើព្រះបន្ទូលដែលព្រះអង្គមានព្រះបន្ទូលໂດຍអ្នកដតីផ្សេងដែរប៉ុន្តែលោកពេត្រុសជាមនុស្សតែម្នាក់គត់នៅក្នុងចំណោមពួកសិស្សនៅទងនេះដែរមានប័តពិសោតដើរលើទឹកជពោះទៅកាន់ព្រះអង្គធ្វើកិច្ចការដែលអស្ចារធ្វើកិច្ចការដែលអត់ដែលមានប័តពិសោតពីមុនរួមជាមួយនឹងព្រះអង្គលោកអ្នកបងប្អូនអោកគ្នាព្រះអង្គគបប្រហារតីឲ្យលោកអ្នកបងប្អូនគ្រប់គ្រប់រូប មានបាត់ពិសោតធ្វើការអស់ចាមានបាត់ពិសោតទទួលការអស់ចាមកពីព្រះអង្គនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនម្នាក់ម្នាក់ផ្ទាល់អាមែនប៉ុន្តែមានកិច្ចការមួយចំនួនបានកាត់ឡើងប៉ុន្តែការលោកឃើញខ ճ ល់បកខ្លាំងលោកកភ័យហើយចាប់ផ្ដើមលិចទៅក្នុងត ពេលដែលគាត់ចាប់ដាក់ដាវលើទឹកដាក់ទៅកាន់ព្រះអង្គហើយគាត់ធ្វើបានហើយស្រាប់តែពេលដែលគាត់កលើកមើលរោគជុំវិញឃើញមានធំធំពេកគាត់ក៏ចាប់ដាក់ដ้ามភ័យហើយពេលនោះគាត់ចាប់ដាក់លិចទៅវិញលោកពេទ្រជិះមនុស្សដែលមានជំនឿហើយដែលបានស្ដាប់លើព្រះបន្ទូលព្រះអង្គហើយធ្វើតាមព្រះបន្ទូលព្រះអង្គគណៈពេលដែលព្រះអង្គមានព្រះបន្ទូលថាឲ្យមកហើយមិនក៏នៅតែលិចទៀតលោកអ្នកបងប្អូននឹងហេតុអីមិនគាត់លិចទេគាត់បានបែ ការសម្លឹងមើលរបស់គាត់គាត់បានបែរការគិតរបស់គាត់គាត់បានបែរភ្នែករបស់គាត់មើលទៅកាន់ឧបសគ្គជាជាងអ្នកដែលអាចបញ្ជាគាត់ឲ្យយកឈ្នះលឺឧបសគ្គខណៈពេលដែលព្រះអង្គនៅមុខគាត់គាត់គាត់ស្ដាប់ព្រះអង្គបានមួយផ្លែតឲ្យធ្វើតាមព្រះអង្គបណ្ដែក្រោយមកឃើញឧបសគ្គមកខាងពេកច្រើនពេកហើយយងតាមមកបាត់ពិសោធន៍គាត់ពីមុនផង ខ្ញុំគិតថានៅក្នុងចិត្តគំនិតរបស់គាត់ពីក្រោយគាត់គិតថាលេចលហើយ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 ហើយគាត់ចាប់ដើមមើលតែអุปសគ្គនៅជុំវិញពេលដែលគាត់ចាប់ដើមសម្លឹងមើលអุปសគ្គនៅជុំវិញគាត់អุปសគ្គបានរំលឹកគាត់ឲ្យលេចចូលទៅក្នុងទឹកអุปសគ្គបានពនលេចគាត់គំឲ្យគាត់អាចឆនៅកន្លែងដែលគាត់អាចឆស្របតាមការត្រハដែលព្រះអង្គត្រハបានលោកអ្នកបងប្អូនដឹងហ៎នៅក្នុងសម័យកូវីដនេះ យើងមានបញ្ហាជាមួយនឹងជំងឺដែលកំពុងតែរៀបត្បាតជុំវិញពិភពលោកខ្ញុំទទួលស្គាល់ថាមានជំងឺនេះខ្ញុំទទួលស្គាល់ថាជំងឺមួយនេះឆ្លងរหัสហើយតាមរបៀបច្រើនហើយក៏ផ្ដល់ហានិភ័យទៅដល់អាយុជីវិតដែរទៅលើលក្ខខណ្ឌជំងឺមួយចំនួនដែលមនុស្សមានស្រាប់ក៏មិនដែរលោកអ្នកបងប្អូនហើយតើនៅក្នុងរដូវកាលនេះ យើងចង់ដាល់ដោយក្រាន់តែសម្លឹងមើលកូវីដក្លេកតខាននេះឃើញកូវីដក្លេកតខាននោះឃើញកូវីដក្លេកតខាននេះឃើញភ្យុះកូវីដប្លែកតខាននោះឃើញរលោកកូវីដមួយថ្ងៃមួយថ្ងៃនិយាយទៅពីកូវីដតើអត់បានសម្លឹងមើលទៅកាន់ព្រះអង្គក៏ប៉ុន្តែអត់បានសម្លឹងមើលតើតើព្រះអង្គមានព្រះបន្ទូលមកកាន់ខ្ញុំថាម៉េចពេលដែលយើងបានយល់ថាព្រះអង្គមានព្រះបន្ទូលមកកាន់ខ្ញុំថាម៉េចនោះ ជំនឿនិងផុសឡើងនឹងធ្វើឲ្យយើងហ៊ានឈានជើងចេញពីទុក្ខហើយដារហើយឈ្នះលើឧបសគ្គរបស់យើងបានខ្ញុំមិនមែននិយាយទៅកាន់លោកអ្នកបងប្អូនថាគុំគោរព៣គុំ៣ការពារឲ្យសោះនោះទេមិនមែនទេយើងនៅប្រើប្រាជ្ញារបស់យើង៣គុំ៣ការពារក៏ប៉ុន្តែគុំអនុញ្ញាតឲ្យភ្នែករបស់យើងសម្លឹងមើលទៅកាន់តែឧបសគ្គនៅក្នុងជីវិតរបស់យើងពីព្រោះឧបសគ្គមិនមែនមានតែកូវីដមួយទេឧបសគ្គមានច្រើនផ្សេងទៀត នៅពេលណាដែលយើងដាក់ភ្នែករបស់យើងមើលទៅកាន់តែឧបសគ្គឧបសគ្គនោះនឹងពុនលិចយើងជាពុំខាននៅពេលដែលលោកពេត្រុសបានស្តាប់ព្រះអង្គហើយធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យធ្វើហើយគឺអញ្ជើញមកគាត់អាចទៅបានទេគាត់ទៅបានរហូតដល់នីតិដែលគាត់ចាប់បានឈប់សំឡឹងមើលព្រះអង្គហើយសំឡឹងមើលឧបសគ្គវិញពេលនោះឧបសគ្គមានឱកាសពុនលិចគាត់បានគុំអនុញ្ញាតឲ្យឧបសគ្គនានាគុំអនុញ្ញាតឲ្យជំងឺរាតត្បាតនានា ពុនលេចលោកអ្នកបងប្អូនចេញពីជោគវាសនាចេញពីគោលដៅដែលព្រះគប្បីប្រហារតេឲ្យលោកអ្នកបងប្អូនឈពទៅកាន់អាមែនពីព្រោះដល់ពេលដែលយើងទៅដល់គោលដៅដែលព្រះជាម្ចាស់គប្បីប្រហារតេយើងទៅកាន់យើងនឹងបានទទួលភោគផលយើងនឹងឃើញការអស្ចារ្យជាច្រើននៅក្នុងជីវិតរបស់យើងអាមែនខ្ញុំទទួលស្គាល់ថាឧបសគ្គបច្ចាមិនក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គអាចជួយយើងឲ្យដើរលើឧបសគ្គទាំងអស់នោះបានព្រះបន្ទូលរបស់ព្រះអង្គអាចជួយយើងឲ្យដើរទៅលើផ្ជូ ឲ្យដើរនៅលើរលកនៃឧបសគ្ដែលមានសក្តានុពលអាចពន្លិចយើងបានតែបើព្រះអង្គកងនៅជាមួយហើយហេតុបើព្រះអង្គប្រាប់ថាឲ្យមកគ្មានស្អីដែលអាចពន្លិចយើងបាននោះឡើយ។អាមែននៅពេលដែលគាត់បានលិចទឹកគាត់ចាប់ដើមស្រែកឡើងថាលោកម្ចាស់អើយសូមជួយខ្ញុំផង។នេះគឺជាតំណងល្អលោកអ្នកបងប្អូន។ ហើយខ្ញុំជឿជាក់ថាពេលខ្លះក្នុងជីវិតរបស់យើងវាមានពេលខ្លះដែលយើងដើរលើឧបសគ្គមែនពេលយើងស្ថាបអង្គពេលខ្លះទៀតយើងដាក់ភ្នែករបស់យើងទៅលើឧបសគ្គឧបសគ្គបានបំលេចយើងក៏ប៉ុន្តែទោះបីជាស្ថិតក្នុងស្ថានភាពណាក៏ដោយពងអត់បោះបង់លោកពេលត្រុសចោលទេពេលដែលគាត់ជួបឧបសគ្គដែលអាចរំលឹកគាត់បានពេលដែលគាត់ចាប់ដើមផង់ចុះក្រោមពេលដែលគាត់ចាប់ដើមលិចចុះក្រោមគាត់ស្ថ្ងៃទៅកាន់ប្រអងថាលោកម្ចាស់អើយសូមជួយខ្ញុំផង បងប្អូនដឹងហើយនៅពេលដែលយើងស្រែកទៅព្រះអង្គព្រះអង្គឆ្លើយទៅចេះព្រះយេស៊ូវក៏លุกព្រះហោះទាញគាត់ឡើងភ្លាមទាំងមានព្រះបន្ទូលថាមនុស្សមានជំនឿតិចអើយហេតុដូចមួយដេចបានជាអ្នកនៅមិនទុកចិត្តដូច្នោះព្រះអង្គបានប្រាប់គាត់ព្រះអង្គបានសួរគាត់ថាហេតុអីបានជាអ្នកមានជំនឿតិចទៀតពេលដែលគាត់ជួបឧបសគ្គព្រះអង្គលោកព្រះហោះរបស់ព្រះអង្គទាញគាត់ឡើងភ្លាមពេលដែលលោកអ្នកបងប្អូនជួបឧបសគ្គ มันថាឧបសគ្គនោះបណ្ដាលមកពីអអ្វីទេលោកអ្នកបងប្អូនលោកអ្នកបងប្អូននៅមានសេចក្ដីសង្ឃឹមនៅក្នុងការស្រែកហៅព្រះអង្គឲ្យជួយព្រះអង្គនិងលูกប្រហោះរបស់ព្រះអង្គមកជួយជាពំខាន់អាម៉ែនឲ្យព្រះអង្គបានកែតម្រូវគាត់បន្តិចកន្លែងនេះមនុស្សមានចំណឿតិចអុយហេតុដូចមួយដេចបានជាអ្នកនៅតែមិនຕົកចិត្តយ៉ាងដូចនេះលោកអ្នកបងប្អូនដឹងហេគាត់អាចຕົកចិត្តអាចក្នុងងឿយឆ្ងល់តាមវាចញ្ញ័នប្រហែលម៉ោងមុនដែលព្រះអង្គបានធ្វើការអស្ចារ្យ ຕ້ອງການតែផ្តល់អាហារដល់មនុស្ស5000មនុស្សប្រុស5000អ្នកមកមឡេះមានមនុស្សច្រើនជាង5000អ្នកតទៅទៀតគេឃើញការអស់ចាពីមួយទៅមួយព្រះអង្គក៏ប្រហារតៃឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំមានជំនឿនៅក្នុងព្រះអង្គក៏មកយើងមានជំនឿតិចពេលដែលយើងឃើញការអស់ចាពីមួយទៅមួយតែព្រះអង្គចង់បាកសំដែងព្រះអង្គបាកសំដែងការអស់ចាទាំងអស់នោះពីព្រោះព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនបានទទួលផល ពីការអស្ចារ្យទាំងនោះព្រះអង្គអត់ចង់ឲ្យលោកអ្នកបងប្អូនបានឃើញការអស្ចារ្យហើយឲ្យអត់មានជំនឿមានការអស្ចារ្យឃើញការអស្ចារ្យហើយអត់មានជំនឿមានន័យថាអត់ទទួលឫអ្ហ៎ជឿលោកប្រេសុក្រីហើយក៏ប៉ុន្តែអត់មានជំនឿលឺព្រះអង្គនៅលើផ្នែកនេះនៃជីវិតរបស់យើងយើងអត់បានទទួលផលពីផ្នែកនោះនៃជីវិតរបស់យើងហើយព្រះអង្គមានប្រាំទូថាមិនបានមានជំនឿតិច្ច បើជ nope> ឿថ <tum well ាព្រះអង្គជាព្រះសង្គ្រោះបើឃើញព្រះអង្គធ្វើកិច្ចការនេះហើយបើដឹងថាព្រះអង្គបានធ្វើកិច្ចការទាំងប្រមាណឲ្យកត់ត្រាទុកក្នុងព្រះកាពីទូកឲ្យយើងបានអានហើយចុះហេតុអីបានជាឧបសគ្គរបស់យើងដែលយើងកំពុងប្រឈមมันអាចទុកចិត្តព្រះអង្គបានដដែលថាព្រះអង្គអាចជួយយើងបានចូលមានជំនឿអាមែនបន្ទាប់មកព្រះអង្គនិងលោកពេត្រុសចូលក្នុងទូកហើយខ្យល់ក៏ស្ងប់អូលោកអ្នកបងប្អូនឃើញមានមានអីកើតឡើងឯងពេលដែលព្រះអង្គឲ្យលោកពេត្រុស ពេលដែលព្រះអង្គទាញគាត់ចេញពីលើទឹកមកចេញពីក្នុងទឹកមកហើយដើរលើទឹកម្ដងទៀតសាស្តាជាថ្មីជាមួយព្រះអង្គដើរចូលដល់ក្នុងទូកខ្យល់ផ្សេងផ្សេងក៏ស្ងប់រលកក៏ស្ងប់អ្នកនៅក្នុងទូកន้อมគៀក្រាបថ្វាយបង្គំព្រះអង្គទាំងពលថាព្រះអង្គពិតជាព្រះបត្រារបស់ព្រះជាម្ចាស់មែនលោកអ្នកបងប្អូនពេលយើងជប់ឧបសគ្គហើយយើងធ្វើតាមព្រះបន្ទូលព្រះអង្គលោកអ្នកបងប្អូនក៏នឹងពលដូចសះទាំងអស់នោះដែរថា ព្រះអង្គពិតជាព្រះជាម្ចាស់មែនព្រះអង្គពិតជាព្រះដែលបានជួយខ្ញុំឲ្យយកឈ្នះលើលើឧបសគ្គមែននៅក្នុងសភូយ៉ូហានចំពុកទី6ខល្អទី21បានចែងអំពីការអស្ចារមួយទៀតបានកើតមានឡើងមិនមែនគ្រាន់តែព្រះអង្គចូលទៅក្នុងទូកហើយខ្ចាល់ហើយរលកស្ងប់ទៅប៉ុណ្ណឹងទេសូមស្ដាប់នៅខល្អ21ចំពុកទី6ក្នុងសភូយ៉ូហានពួកសិស្សចង់យើងព្រះអង្គចូលក្នុងទូករំពេចនោះទូក ក៏ទៅដល់ត្រៃចំកន្លែងដែលគេបំរងនឹងទៅការអស់ចាមិនមែនមានមួយទេការអស់ចាមានមួយទៀតគេទៅដល់ពាក់កណ្ដាលកែតែយកខ្ទង់បែរជា5ទៅ6គីឡូកំពុងតែមានខ្យល់ភុះបក់បោកពេលព្រលឹមស្រាងស្រាងព្រះអង្គយាងទៅជួបគេព្រះអង្គបានធ្វើការអស់ចានៅក្នុងជីវិតរបស់លោកពេត្រុសតាមរយៈជំនឿរបស់គាត់ចូលដល់ក្នុងទូកហើយខ្យល់ភុះប្រឡោកក៏ស្ងប់ ពន្តែនៅព្រះគភិបាន chainId រំពេចនោះទุกក៏ទៅដល់ត្រើយចំកលែងដែលគេត្រូវទៅវ៉ាវលោកអ្នកបងប្អូនដឹងទេនៅពេលណាដែលយើងមានព្រះអង្គគង់នៅជាមួយនៅខាងយើងជាមួយព្រះអង្គចង់ធ្វើការអះចារនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនពេលខ្លះកលែងដែលព្រះអង្គត្រាស់ហៅឲ្យយើងទៅពេលខ្លះមុខរបរដែលព្រះអង្គក៏បបន្ទើឲ្យយើងធ្វើពេលខ្លះយើងថាពិបាកណាស់ព្រះអង្គអើយអุปសគ្គពីមួយទៅមួយព្រះអង្គអើយពាក់ព័ន្ធជាមួយនឹងបំណុលទូបង្គំក៏ពិបាកសងពាក់ព័ន្ធមួយអានេះលំហោសាច់ប្រាក់ក៏វាមិនទាន់បានស្មា ប៉ុន្តែចោះឡាំចោះឡាំយើងទៅដល់ត្រូវទាំងអត់ដឹងខ្លួនថាខ្ញុំមិនដល់ត្រូវរបៀបហ្មងបានលុយមកពីណាឲ្យខ្ញុំធ្វើអីគេខ្លះបានខ្ញុំអាចមកដល់មានលោកអ្នកបងប្អូនមួយចំនួនប្រហែលជាកំពុងតមានបាត់ពិសោធន៍ដែរតែនឹងឯងលោកគ្រូ COVID 2ឆ្នាំ3ឆ្នាំនេះខ្ញុំគិតថាខ្ញុំទៅមិនរួចទេខ្ញុំគិតថាខ្ញុំធ្វើមិនបានទេ ប៉ុន្តែឥឡូវខ្ញុំបងផ្ទះក៏អស់ខ្ញុំបងបំណុលក៏អស់ខ្ញុំមកដល់នេះខ្ញុំបានសម្រេចកិច្ចការនេះមានលោកអ្នកបងប្អូនមួយចំនួនថែមទាំងបើកសាខាក្រមហ៊ុនបង្កើនចំនួនថែមទៀតដល់លោកអ្នកបងប្អូនមកដល់ថ្ងៃនេះមកនេះអង្គុយឆ្ងល់ថាយុខ្ញុំមកដល់នេះដោយរបៀបម៉េចខ្ញុំជឿជាក់ថាពួកសិស្សក៏ឆ្ងល់ដែរលោកអ្នកបងប្អូន deng នេះជាមូលហេតុដែលព្រះអង្គក៏ប្រហារតីគង់នៅជាមួយយើងគឺដើម្បីឲ្យយើងអាចឆ្លុះការអស់ចាដែលព្រះអង្គចង់នាំយើងទៅដល់ត្រៃគុំគិតថា បបព្រះអង្គត្រាស់ハវយើងឬព្រះអង្គបញ្ជាយើងឲ្យទៅទឹះនឹងហើយខ ճ លភុះឧបសគ្គនានាអត់មានអត្តពលលើយើងទេវាអាចបំភ័យយើងបានក៏ប៉ុន្តែយើងមិនត្រូវអនុញ្ញាតឲ្យឧបសគ្គទាំងអស់នោះបំភ័យយើងរហូតដល់ពຸນលិចយើងនោះទេព្រះអង្គក៏ប្រ하ទៅឲ្យយើងមានជំនឿលើព្រះបន្ទូលព្រះអង្គហើយដើរលើឧបសគ្គទាំងអស់នោះវិញមិនត្រឹមតែប៉ុណ្ណោះអំឡុងពេលនៃការដែលកំពុងតែមានឧបសគ្គយើងក៏កំពុងតែចៅកោះយ៉ាងលឿយហត់ ព្រះអង្គក៏អាចធ្វើការអស្ចារ្យនាំយើងទៅដល់ត្រៃទាំងយើងមិនដឹងខ្លួនដែរ។អាមែន។នៅក្នុងសពិភមัทថាយជំពូកទី14ខទី34បានចែងថាព្រះយេស៊ូវនឹងពួកសិស្សឆ្លងទៅដល់ត្រៃមួយខាងត្រង់ស្រុកកេណេសារ៉េតអ្នកស្រុកនោះស្គាល់ព្រះអង្គព្រ្លៀមហើយយកដំណឹងទៅផ្សព្វផ្សាយពីភិពេញតំបន់ទាំងមូលគេនាំអ្នកជំងឺមករកព្រះអង្គអង្គក៏សោមក្រាន់តែពណ៌ ជាយព្រះភ័ស្សរបស់ព្រះអង្គបំណោះអស់អ្នកដែលបានពលក៏បានជាសះស្បើយគ្រប់គ្រគ្រប់គ្នាព្រះអង្គបានបញ្ជាពួកសិស្សឲ្យទៅដល់ត្រៃមកខាងព្រះអង្គបានបង្រៀនអ្វីមួយយ៉ាងទៅដល់ពួកសិស្សម្ដងទៀតព្រះអង្គក៏ប្រហារតីប្រោះអ្នកជំងឺនៅត្រៃមកខាងទៀតឲ្យបានជាសះស្បើយដោយពួកគេ គ្រាន់តែមានចំណឺថាមិនបាច់ព្រះអង្គដាក់ដៃអធិដ្ឋានអោយទេមិនបាច់ព្រះអង្គធ្វើអីទេមិនបាច់ព្រះអង្គមានព្រះបន្ទូលអីទេសុំគ្រាន់តែបះប្រផាស់របស់ព្រះអង្គក៏បានជាសះស្បើយដែរក្នុងព្រះគម្ពីរបានចែងថាដោយសារចំណឺរបស់ពួកគេពួកគេគ្រប់គ្របគ្នាបានជាសះស្បើយលោកអ្នកបងប្អូនឃើញទេចំណឺរបស់ពួកគេគេមានចំណឺលរហូតដល់ថាព្រះអង្គឯងព្រះអង្គមិនបាច់ធ្វើអីទេ គាត់ណគាត់ណប៉ះប្រសផោះរបស់ព្រះអង្គជ័យអាវរបស់ព្រះអង្គតើធម្មប៉ះជ័យអាវបានទេក៏ كون បានជាសះស្បើយដែរនេះជាប្រភេទជំនឿដែលព្រះអង្គចង់បង្រៀនពួកសិស្សរបស់ព្រះអង្គឲ្យមាននេះជាប្រភេទជំនឿដែលព្រះអង្គក៏ប្រ하តិបង្រៀនលោកអ្នកបងប្អូននឹងខ្ញុំឲ្យមានហេតុអីដើម្បីឲ្យយើងអាចទទួលការអស់ចាសម្រាប់ជីវិតរបស់យើងដើម្បីឲ្យយើងអាចដើរនៅលើឧបសគ្ដោយលោកពេទ្រុសដើរនៅលើឧបសគ្របស់គាត់ ដើម្បីឲ្យយើងបានទទួលការប្រោះឲជាពីជំនឿដែលយើងកំពុងតែជឿព្រះអម្ចាស់ក៏ប្រ하ទៅលោកអ្នកបងប្អូនបានមានជំនឿលើព្រះអង្គពីព្រោះលោកអ្នកបងប្អូនទេដែលមានឧបសគ្គឲ្យត្រូវការព្រះអង្គជួយឲ្យព្រះអង្គចង់ជួយលោកអ្នកបងប្អូនដោះស្រាយឧបសគ្គរបស់លោកអ្នកបងប្អូនចឹងបានព្រះអង្គប្រាប់យើងថាឲ្យយើងជឿលើព្រះអង្គអាម៉ែននៅក្នុងម៉ាកុសជំពូកទី9ខោទី23 មានសាច់រឿងមួយដែលបានចែកអំពីបរិសុទ្ធម្នាក់គាត់អាចមានចំណឿលើព្រះអង្គហើយក្រោយមកគាត់ជឿលើព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពាក្យនេះគាត់មានកូនរបស់គាត់ដែលវិញ្ញាណអាក្រក់មីសាតាំងមីសត្រូវបានធ្វើទុកបុកម្នេញដល់កូនគាត់ហើយគាត់ឃើញកូនគាត់វេទនាគាត់វេទនាចិត្តគាត់ឃើញគាត់កូនគាត់ឈឺចាប់គាត់ឈឺចាប់នៅក្នុងចិត្តឥឡូវគាត់បានជួបជាមួយព្រះអង្គ ហើយគាត់ប្រាប់ព្រះអង្គថាបើបើព្រះអង្គគាត់ប្រហារតៃសុំព្រះអង្គជួយផងឲ្យផងសួរទាំងមិនហេតុឲ្យបានជាអ្នកសួរថាយើងគាត់ប្រហារតៃតងក៏មានព្រះបន្ទូលទៅគាត់ថាព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាបើអាចនឹងជឿបានបើលោកជឿបើក្លុកគ្រាន់តែជឿនោះការទាំងអស់នឹងសម្រេចបានដល់អស់អ្នកណាដែលជឿបើលោកគ្រាន់តែជឿកិច្ចការណាក៏សម្រេចបានដែរ យើងស្ាប់សំលេងពីព្រះដែលមានគ្រប់ទាំងព្រះជេស្តាព្រះដែលមានរ័កគ្រប់ទាំងព្រះធានុភាពជាមួយព្រះអង្គបងមានព្រះបន្ទូលអីក៏ផុយដែរអត់ប្របាកអីហេតុអីបានផុយពួកគ្មានកិច្ចការណាដែលបងធ្វើมันបានគ្រប់ស្អីក៏ដោយដែលបងធ្វើបានឲ្យតែយើងជឿស្រាប់តែអពុករបស់កូននោះក៏បន្លឺវិជាឡើងទាំងទឹកភ្នែកថាគាត់ស្រែកយំ គាត់គាត់លើប្រអងមានព្រះតួថាបើលោកជឿស្អីក៏អាចធ្វើបានដែរគាត់គាត់លើចឹងហើយគាត់ចាប់ដាក់ផ្ទុះសំណោកតែម្ដងគាត់ចាប់ដាក់យំតែម្ដងហើយគាត់និយាយថាខ្ញុំជឿហើយលោកម្ចាស់អើយខ្ញុំជឿហើយលោកម្ចាស់អើយគាត់ថាឥឡូវខ្ញុំជឿលឺប្រអងហើយខ្ញុំធ្លាប់លើពីព្រះនាមរបស់ព្រះអង្គខ្ញុំធ្លាប់លើកិត្តិនាមរបស់ព្រះអង្គថាព្រះអង្គអាចធ្វើកិច្ចការខ្លះបានព្រះអង្គធ្លាប់ធ្វើអីគេខ្លះហើយខ្ញុំជឿហើយថាព្រះអង្គអាចធ្វើកិច្ចការនេះបាន សូមជួយច kind of ំពោះសិកដីណាដែលខ្ញុំមិនជឿផងប្រសសូមជួយខ្ញុំត្រង់អកលែងណាដែលខ្ញុំប្របាកជឿផងខ្ញុំជឿលើព្រះអង្គហើយថាព្រះអង្គជាព្រះសង្គ្រោះខ្ញុំជឿព្រះអង្គហើយថាព្រះអង្គជាព្រះបត្រាខ្ញុំជឿហើយថាព្រះអង្គអាចសង្គ្រោះខ្ញុំឲ្យរួចផុតពីបាបតែមានផ្នែកខ្លះខ្ញុំនៅទို့ច្បបាកជឿថាព្រះអង្គក៏ប្រហាតេយ្យជាបาลព្រះអង្គក៏បតែប្រោះខ្ញុំឲជាព្រះអង្គក៏បតែផ្គត់ផ្គង់ខ្ញុំ ព្រះអង្គគប្បីហាតីនាំខ្ញុំឲ្យឈ្នះលុបឧបសគ្គនឹងមិនមែនព្រះអង្គគប្បីហាតីជួយខ្ញុំឲ្យឈ្នះឲ្យយកឈ្នះឬមួយក៏ឲ្យឲ្យឲ្យឆ្លងផុតឧបសគ្គរបស់ខ្ញុំព្រះអង្គប្រហែលជាព្រះអង្គគប្បីហាតីអត់ឲ្យខ្ញុំមានប្រាជ្ញាដើម្បីខ្ញុំអាចរស់ស៊ីឲ្យបានចម្រុងចម្រើនដូចគេបានព្រះអង្គគប្បីហាតីដែលឬក៏អត់ឲ្យខ្ញុំធ្វើកិច្ចការហ្នឹងហើយឲ្យខ្ញុំឡើងឋានៈខ្ពស់បានដើម្បីខ្ញុំអាចទៅដល់ត្រៃម្ខាងខ្ញុំអាចបំរើព្រះអង្គទៅដល់ម្ខាងនោះព្រះអង្គ ប្របាកឈ្មោះកន្លែងនេះព្រះអង្គខ្ញុំប្របាកឈ្មោះកន្លែងនោះខ្ញុំជឿព្រះអង្គថាព្រះអង្គជាព្រះសង្គ្រោះក្នុងជីវិតរបស់ខ្ញុំតែអាផ្នែកនេះមួយអាត្រង់ចំណុចនេះមួយអាត្រង់ចំណុចនេះមួយខ្ញុំអត់ទាន់ប្រកាសព្រះអង្គឪពុករបស់ក្មេងម្នាក់នេះនិយាយថាចេះខ្ញុំជឿថាព្រះអង្គអាចធ្វើកិច្ចការទាំងអស់បានខ្ញុំជឿតាមពាក្យលោកសុំលោកជួយខ្ញុំត្រង់អាកន្លែងណាដែលខ្ញុំប្របាកឈ្មោះផងលោកអ្នកបងប្អូនមានកន្លែងណាខ្លះក្នុងជីវិតលោកអ្នកបងប្អូនដែលសារភាពឲ្យត្រង់យើងជឿព្រះអង្គហើយយើងដឹងថាព្រះអង្គជាព្រះសង្គ្រោះហើយ យើងជឿយើងដឹងយ៉ាងច្បាស់ថាបបសិនជាយើងស្លាប់នៅយប់នេះវិញ្ញាណរបស់យើងនឹងទៅនៅជាមួយព្រះអង្គនៅឯนครឋានសុខយើងជឿហើយក៏បណ្ដាត្រង់អាចចំណុចកន្លែងថាព្រះអង្គជួយខ្ញុំគាត់ថាជួយខ្ញុំឆ្លងកាត់ឧបសគ្គនេះអត់ខ្ញុំនៅនៅនៅឆ្ងល់កន្លែងនឹងតិចធ្វើដូចជាឪពុករបស់ក្មេងប្រុសម្នាក់នេះគាត់សុំព្រះអង្គឲ្យកន្លែងណាដែលគាត់ពិបាកជឿគាត់សុំព្រះអង្គជួយគាត់ថាព្រះអង្គជួយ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 ខ្ញុំអាចត្រង់ចំណុចណា តែខ្ញុំនៅតែសង្ស័យនៅឡើយជួយខ្ញុំឲ្យឆ្នះនឹងលោកបេត្រុសគាត់ឃើញព្រះអង្គដើរលើទឹកគាត់នៅឆ្ងល់ថាព្រះអង្គមានកោតបើព្រះអង្គមានសុំជួយខ្ញុំឲ្យឆ្នះកន្លែងហ្នឹងមើលោកអ្នកបងប្អូនព្រះអង្គគាត់បរハរតិជួយលោកអ្នកបងប្អូនឲ្យមានជំនឿក្នុងព្រះកាពិបានចែងថាអស់អ្នកណាដែលខ្វះជំនឿឲ្យទូសុំព្រះអង្គនោះព្រះអង្គនឹងប្រទានឲ្យជាពំខានអាមែនដូច្នោះព្រះអង្គដែលជាព្រះ ចង់ជួយលោកអ្នកបងប្អូនឲ្យយកឈ្នះអุปសគ្គរបស់លោកអ្នកបងប្អូនតែព្រះអង្គត្រូវការឲ្យយើងមានជំនឿជំនឿព្រៀបឲ្យដូចជាស្ពានមួយដែលយើងឆ្លងអุปសគ្គរបស់យើងទៅយកអអ្វីដែលព្រះអង្គកព្ផハរតិប្រទីនដល់ជីវិតរបស់យើងម្នាក់ម្នាក់ដូច្នោះចូលមានជំនឿបើខ្វះជំនឿទូលសុំព្រះអង្គបើខ្វះជំនឿត្រង់ចំណុចណាមួយសុំព្រះអង្គឲ្យជួយយើង ដើម្បីយកឈ្នះត្រង់ចំណុចនឹងដើម្បីឲ្យយើងរឹតតទទួលស្គាល់ថាព្រះអង្គជាព្រះដែលមានបជជនគងនៅព្រះអង្គពិតជាព្រះបត្រារបស់ព្រះជាម្ចាស់មែនព្រះអង្គពិតជាព្រះសង្គ្រោះសម្រាប់ជីវិតខ្ញុំមែនអាមែនសូមលោកអ្នកបងប្អូនមករួមចិត្តអធិដ្ឋានជាមួយខ្ញុំខ្ញុំចង់អធិដ្ឋានចំពោះកិច្ចការមួយចំនួនឬឧបសគ្គមួយចំនួនដែលប្រហែលជាលោកអ្នកបងប្អូនខ្លះប្រ bạc ជឿខ្ញុំចង់ឲ្យលោកអ្នកបងប្អូនគិតនៅក្នុងចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាឥឡូវនេះស្អីគេ ដែលលោកអ្នកបងប្អូនពិបាកជឿប្រព្អងថាប្រព្អងអាចជួយលោកអ្នកបងប្អូនក្នុងផ្នែកនេះបានខ្ញុំសូមសួរសំណួរម្ដងទៀតតើស្អីគេដែលធ្វើឲ្យលោកអ្នកបងប្អូននៅសង្ស័យនៅមានមន្ទិលនៅពិបាកជឿថាប្រព្អងក៏បរハរតីឬប្រព្អងអាចជួយលោកអ្នកបងប្អូនក្នុងផ្នែកនេះបានគិតគិតចំណុចនឹងតិចហើយខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នា បិទដាក់នេះទូបង្គំប្រំម្ចាស់ហើយគុណសុមអអព្គុនទ្រងសម្រាប់បងប្អូនកូនដែលបានលឺព្រះបន្ទូលនៅថ្ងៃនេះឲ្យព្រះបន្ទូលដែលគាត់បានលឺនៅថ្ងៃនេះជាព្រះបន្ទូលដែលធ្វើឲ្យគាត់បានមានចិត្តខ្លាຫານហើយគុំភ័យខ្លាចឲ្យសោះជាព្រះបន្ទូលដែលរំលឹកគាត់ថាព្រះអង្គគង់នៅជាមួយព្រះអង្គអាចបង្ក្រាប ជុះនានានៅក្នុងជីវិតព្រះអង្គអាចធ្វើឲ្យរលកនានារលកនៃបញ្ហាភជុះនៃបញ្ហាផ្សេងៗអាចឲ្យស្ងប់នៅក្នុងជីវិតរបស់គាត់បានព្រះអង្គសូមជួយគាត់ឲ្យមានជំនឿថាបើព្រះអង្គត្រាស់ហៅគាត់ឲ្យធ្វើកិច្ចការហើយទូបីជាខ្ជិលភជុះទូបីជាគាត់ទ្រអ ُم ទូបីជាគាត់ទ្រធ្វើដំណើរបិច្រាស់ខ្ជិលទូបីបិច្រាស់ឧបសគ្គមានឧបសគ្គបក់បោកមកកាន់ជីវិតរបស់គាត់រញចរានគាត់ទៀងគាត់យ៉ាងណាក្តី ឲ្យគាត់បានជឿថាព្រះអង្គអាចឲ្យគាត់ដើរនៅលើឧបសគ្គនោះបានដោយពេត្រុសដើរនៅលើរលកដែលអាចកម្រាមជីវិតគាត់បានបេដានៅទីបង្គំប្រំអាចហើយផ្នែកណាខ្លះដែលពួកគាត់នៅមានមន្ទិលនៅឡើយអត់ច្បាស់ថាព្រះអង្គគាត់ផាទៅជួយព្រះអង្គឲ្យសូមជួយគាត់ដើម្បីកុំឲ្យគាត់មានជំនឿតិច្ចទៀតជួយគាត់ឲ្យគាត់អាចទៅដល់ត្រើយម្ខាង ឲ្យឃើញការអស់ចាស់នៅត្រៃមកខាងនៃជីវិតរបស់គាត់ឲ្យគាត់បានឃើញការអស់ចាស់នៅក្នុងជីវិតរបស់គាត់ដែលព្រះអង្គគាត់ប្រហារទេឲ្យគាត់បានភ្ lu កប្រម្ចាស់ហើយបេដានៃទូបង្គំប្រម្ចាស់ជួយកូនទាំងអស់គ្នាឲ្យខ្លាយទៅជាមនុស្សដែលមានប័ត្រពិសោតនៃការអស់ចាស់របស់ព្រះអង្គផ្ទាល់ដើម្បីឲ្យកូនអាចចែករំលែកទីបន្ទាល់នេះដំណាលរឿងទាំងអស់នេះអំពីសាច់រឿងរបស់កូនម្នាក់ម្នាក់ផ្ទាល់ទៅកាន់មិត្តភក្តិទៅកាន់បងប្អូនទៅកាន់កូនចៅចំនួនក្រោយក្រោយទៀត របស់កូនម្នាក់ម្នាក់ព្រមម្ចាស់ហើយកុំឲ្យកូនក្រាន់តែคล้ายទៅជាអ្នកដែលដំណាលប្រាប់ទីបន្ទាល់របស់អ្នកដតីបំណោះតែកូនចង់ដំណាលទីបន្ទាល់របស់ខ្លួនឯងអំពីអវ័យដែលព្រះអង្គធ្វើអវ័យដែលព្រះអង្គជួយឲ្យសូមឲ្យសេចក្តីជំនឿនេះបានហុចបន្តទៅដល់អ្នកដែលនៅជុំវិញជីវិតរបស់កូនម្នាក់ម្នាក់កូនអធិដ្ឋាន ហើយគុនប្រកាសអំពីប្រពរនេះដែលព្រះអមមានប្របន្ទូថាអស់ណេះណាដែលខ្វះជំនឿឲ្យទូសុំព្រះអង្គគុនទូសុំព្រះអង្គត្រង់ចំណុចណាដែលគុនទាំងអស់គ្នាពិបាកជឿទាំងជីវិតរបស់គុនផ្ទាល់កាលណេះដែលគុនពិបាកជឿគុនទូសុំព្រះអង្គព្រះម្ចាស់ជួយគុនឲ្យគុនបានជឿព្រះអង្គក្នុងគ្រប់កាលៈទេសៈទាំងអស់ក្នុងជីវិតរបស់គុនម្នាក់ម្នាក់ដោយក្នុងព្រះនាមព្រះអមម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនសូមព្រះអង្គប្រទានពរ